អ្នកស្គិជនជីទីក្រុមរដ្ឋមន្ត្រីការទូតអាមេរិកលោកលොយអូស្ទីននៅថ្ងៃសប្តាហ៍នេះបានប្រកាសពីកម្រងលក់រົດកក្រអ A5 ចំនួន250គ្រឿងឲ្យប្រទេសប៉ូឡូនគណៈទីក្រុងវ៉ាស៊ីនតោនកំពុងជួយពង្រឹងសមត្ថភាពការទូតនៃបੰដាប្រទេសក្នុងតំបន់អឺរ៉ុបខាងកើតនៅចំពោះមុខភាពតានតឹងរវាងរុស្ស៊ីនិងអ៊ុយក្រែន រដ្ឋមន្ត្រីការបរទេសអាមេរិកលោក Lloyd Austin បានប្រកាសនៅថ្ងៃសប្តាហ៍សប្តាហ៍នេះពីគម្រោងលក់រົດក្រោះ Abrams <imitra> ចំនួន250គ្រឿងឲ្យប្រទេសប៉ូឡូញខណៈដែលទីក្រុង Washington កំពុងជួយពង្រឹងសមត្ថភាពការពារជាតិនៃបੰដាប្រទេសក្នុងតំបន់អឺរ៉ុបខាងកើតនៅចំពោះមុខភាពតានតឹងរវាងរុស្ស៊ីនិងអ៊ុយក្រែននេះគឺតាមការចេញផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃសៅរ៍ទី19ខែកុម្ភៈឆ្នាំ2022ការប្រកាសពីគម្រោងលក់រົດក្រោះ Abrams ខាងលើធ្វើឡើងកំឡុងពេលដែលលោក Austin បពេញទស្សនកិច្ចទៅកាន់ទីក្រុងវ៉ាសូវីជាទីដែលមេដឹកនាំប៉ូឡូញបានប្រមៀនពីការដាក់ពង្រាយកងទ័ពរុស្ស៊ីរាប់ម៉ឺននាក់នៅក្នុងប្រទេសក្បែរខាងគឺបេឡារុស្សាសហរដ្ឋអាមេរិកក៏បានបញ្ជូនកងទ័ព7500នាក់បន្ថែមទៅកាន់ប្រទេសប៉ូឡូញផងដែររួមទាំងយន្តហោះចម្បាំងជាច្រើនគ្រឿងនៅក្នុងក្រមក្របខ័ណ្ឌនៃការឆ្លើយតបរបស់សហរដ្ឋអាមេរិកទៅនឹងវិបត្តិអ៊ុយក្រែនក៏បានចះផងដែរថាប្រធានាធិបតីអាមេរិកលោក Joe Biden កាលពីថ្ងៃសប្តាហ៍នេះដែរនៅតែបន្តជិះមុខអះអាងដោយផ្ទាល់អំពីការត្រៀមវិយប្រហារដោយ រុស្ស៊ីទៅល and... ើអ៊ុយក្រែននៅក្នុងពេលឆាប់ៗហើយរុស្ស៊ីវិញក៏បានចាត់ទុកថាសហរដ្ឋអាមេរិកនិងលោកខាងលិចកំពុងប្រឌិតព័ត៌មានដើម្បីបង្កើននូវភាពតានតឹងដល់គ្រោះថ្នាក់។បរិយាកាសមេគង្គឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបរិយាកាសមេគង្គឡែនផ្ដោតជីវិតរីករាយនិងជោគជ័យនៅទីនេះ។